บาดជួបជាមួយខ្ញុំបាទជាមួយនឹងកម្មវិធីពិសេសបាទថ្មីមួយទៀតបងប្អូនគឺកម្មវិធីលក់បង្វិលដើមបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនឃើញនៅវីដេអូនេះបាទបាទ ស្រី2020បងប្អូនណាបាទ2020 บ่าអញ្ចឹងបើសិនជាបងប្អូនបាទអឺស្លាញ់នៅជូបិកស្មាតធីនេះបាទយូរមកហើយណាបងប្អូនដល់ពេលដែលបងប្អូនត្រូវទិញហ្នឹងបងប្អូនបាទដល់ពេលដែលបងប្អូនត្រូវទិញហ្នឹងព្រោះថាបងប្អូនទិញនៅរដូវកាលនេះគឺយើងបាទបានតម្លៃទាបបងប្អូនណាបាទបានតម្លៃទាបមែនតើបាទព្រោះថាពេលបាទលើកមុនយើងលក់រហូតដល់2500 6000អងប្អូនណាបាទ ឥឡូវនេះខ្ញុំធ្វើប្រម៉ូសិនជូនបងប្អូនបាទតម្លៃពិសេសមែនតើបងប្អូនណាតា2370ឡារតែប៉ុណ្ណោះបាទគឺប្រភេទម៉ូតូកេះបងប្អូនណាបាទប្រភេទម៉ូតូកេះនេះបាទកេះបាទហើយមានធានាបាទពីហាងផ្ទាល់ផងដែរបងប្អូនបាទអញ្ចឹងបងប្អូនស្រឡាញ់នៅម្ដាយជូវិកនេះបើសិនជាបងប្អូនថាខ្ញុំធ្លាប់ស្រឡាញ់យូរហើយប៉ុន្តែថ្លៃវានៅថ្លៃពេកអញ្ចឹងបងប្អូនមកមើលនៅហាងវួចតាឈុយបងប្អូនបាទយើងលក់ប្រម៉ូសិនជូនបងប្អូ
pia chạ sang chun bong bong mà pin ba chẳng hay bong bong khơi nơi video này ba share vô bong bong đó chẳng anh lôi mà tên ba tải lại pi pon bay rồi pái đó bong bong ba free play free muộn chạ sang chun bong bong mà pin ba số bong con số nhiều miếng liệu bong bong.